ត្រឹមស្ដីរបស់តេងសិបេងទាំង7ដែលអាចធ្វើការពិចារណាអប់រំខ្លួនឯងកុំឲ្យភ្លេចថាជាអ្វីមកពីណាហើយដើម្បីអ្វី1នៅពេលបសៃមានជីវិតពួកវាស៊ីសត្វល្អិតជាអាហារប៉ុន្តែពេលវាងាប់វាក៏ត្រូវសត្វល្អិតស៊ីជាអាហារវិញដូចគ្នា 4ចូលកម្រើរំលងមនុស្សដែលតូចទាបជាអ្នកដែលសារគិតថាខ្លួនឯងធំខ្ពស់កម្រើរំលងអតីតជនតូចតាចដល់មើលមិនឃើញពីគុណតម្លៃរបស់ពួកគេព្រោះនៅថ្ងៃណាមួយគេអាចខ្លាចជាអតីតជនធំម្នាក់របស់យើងក៏ថាបាន 5កុំគិតថាយើងរឹងមាំគ្មានថ្ងៃឈឺថ្កាត់ដោយសារអាយុនៅតិចដបិតរណ្ដៅសោះមិនមែនមានសម្រាប់តែមនុស្សចាស់នោះទេប៉ុន្តែគឺសម្រាប់មនុស្សទូទៅ 5កុំគិតថាខ្ញុំមានហើយចាយលុយដោយក្រដាសព្រោះថ្ងៃណាមួយលុយតែ 10,000រៀលអាចមានតម្លៃខ្លាំងណាស់នៅពេលអ្នកធ្លាក់ខ្លួនមែនតើនិង6ក្នុងជីវិតនេះគ្មានអ្វីថាថេរទេធំក៏អាចខ្លាចជាតូចមានក៏អាចខ្លាចជាក្រឬងមួមក៏អាចប្រែខ្លាចទៅជាត្រុតត្រូវគ្មាននរណាម្នាក់រស់បានអមតៈនោះឡើយដូច្នេះត្រូវចាំទុកថាកុំភ្លេចខ្លួនកុំឆ្លក់បង្វេងខ្លួនឯង ហើយរឹងរិតតែសំខាន់គឺហាមប្រមាថចំពោះជីវិតតទៅទៀតនិង7បើទោះបីជាមិនទំនេរយ៉ាងណាក៏ត្រូវមើលថែខ្លួនឯងឲ្យបានល្អមិនថាមានពេលខ្លះពិបាកតាក់ទងជាមួយមិត្តភក្តិតែត្រូវនឹកដល់គ្នាជានិច្ចពេលថ្ងៃផឹកទឹកឲ្យបានច្រើនពេលយប់ផឹកទឹកឲ្យតិចមួយថ្ងៃគុំពិសាកាហ្វេលើពីពីកែវ